ចឹងឧទាហរណ៍ថាខ្ញុំបានធ្វើ slide Canva របស់ខ្ញុំរួចរាល់ហើយគោលបំណងរបស់ខ្ញុំខ្ញុំចង់ទាញយកឯកសារទាំងអស់នោះចេញមកក្រៅដែលយើងអត់ចង់ប្រើនៅក្នុង Canva ទៀតទេតែយើងត្រូវធ្វើដោយរបៀបណាអញ្ចឹងខ្ញុំសូមឧទាហរណ៍មួយបាទឧទាហរណ៍ទៅលើ slide របស់ខ្ញុំមួយឧទាហរណ៍ថាខ្ញុំមានប្រធានបទមួយគឺការធ្វើស្ពានបំពង់បឺតបាទដែលខ្ញុំយកទៅធ្វើការសាលា STEM ហ្នឹងអញ្ចឹងទាំងអស់នេះគឺជា slide ដែលខ្ញុំមានហើយបាទនេះយើងគូសខ្លួនឯងទេបាទអញ្ចឹងឧទាហរណ៍ឥឡូវខ្ញុំមាន slide ទាំងអស់នេះមានចំនួន16 slide ហើយអញ្ចឹងខ្ញុំនឹងយក slide ទាំងអស់ហ្នឹងមកប្រើប្រាស់ជា offline ដែលមិនត្រូវការអ៊ីនធឺណិតអញ្ចឹងដើម្បីទាញយកឯកសារទាំងអស់ហ្នឹងនៅក្នុង Canva លោកគ្រូអ្នកគ្រូប្រើតែមួយទេគឺប៊ូតុង share អញ្ចឹងលោកគ្រូអ្នកគ្រូមើលនៅផ្នែកខាងលើឈៀងខាងស្ដាំគេមានពាក្យថា share បាទអញ្ចឹងនៅលើពាក្យថា share ហ្នឹងយើងអាចចុចទៅលើវាមួយអញ្ចឹងលោកគ្រូអ្នកគ្រូនឹងឃើញមានផ្ទាំងថ្មីមួយលោតមកលោកគ្រូអ្នកគ្រូខ្ញុំសូមណែនាំមកខាងនេះសិនបាទអញ្ចឹងកន្លែងប៊ូតុង share ឲ្យ copy link អញ្ចឹងប្រសិនបើករណីលោកគ្រូអ្នកគ្រូចង់ចែកចាយslide របស់យើងឲ្យមិត្តភ័ក្តិរបស់យើងជួយកែឬក៏ធ្វើជា assignment រួមគ្នាសម្រាប់សិស្សានុសិស្សអញ្ចឹងយើងចុច copy link ហ្នឹងប៉ុន្តែបើ copy link ហ្នឹងយកទៅគេក៏អត់ទាន់ចូលកែបានដែរទាល់តែយើងដោះ privacy សិនអញ្ចឹងនៅកន្លែងហ្នឹងវាមានកន្លែងនេះ only you can access អញ្ចឹងចុចទៅលើហ្នឹងមកលោកគ្រូអ្នកគ្រូនឹងឃើញមានពាក្យ anyone with the link អញ្ចឹងនៅកន្លែងហ្នឹងបើសិនជាយើងចុចទៅលើ anyone with the link មានអ្នកណាក៏ដោយនៅពេលដែលមាន link ដែលយើងផ្ដល់ឲ្យហ្នឹងគឺគាត់អាចឃើញ slide របស់យើងតែវាមាន load មុខងារមួយទៀតមុខងារហ្នឹងគឺ can edit អញ្ចឹងបើសិនជាលោកគ្រូអ្នកគ្រូអត់បានកែទេគេចុចទៅលើ link របស់លោកគ្រូអ្នកគ្រូគេអាចលុបគេអាចកែ slide គេដាក់រូបភាពរបស់យើងចូលបានអញ្ចឹងបើយើងគ្រាន់តែចង់ឲ្យគេមើលទេយើងចុចតែហ្នឹងមកហើយមានពាក្យ can view និង can comment can view នេះមានន័យថាគេអាចបើកមើលបានគ្រប់ពេលវេលាប៉ុន្តែគេមិនអាចកែ slide របស់យើងបានទេអញ្ចឹងយើងផ្ញើទៅឲ្យសិស្សនៅក្នុងថ្នាក់សិស្សអាចបើកមើលបានតែគាត់កែអត់បានទេហើយដល់ពេល can comment នេះមានន័យថាគេអាច comment ទៅលើចំណុចណាមួយបានប៉ុន្តែគេកែអត់បានទេដូចយើង comment នៅក្នុង Word របស់យើងពេលដែលយើងសរសេរសារណាគ្រូរបស់យើងគាត់ត្រេកអីចឹងណាបាទអញ្ចឹងយើងឃើញគេ comment តែគេមិនអាចកែ slide របស់យើងបានទេអញ្ចឹងកន្លែងហ្នឹងលោកគ្រូអ្នកគ្រូអាចចាំកន្លែងហ្នឹងបើសិនជាករណីឲ្យសិស្សធ្វើឧទាហរណ៍ដូច mind map ចឹងលោកគ្រូអ្នកគ្រូចង់ឲ្យសិស្សធ្វើគំរូ mind map យើង copy link ទៅឲ្យសិស្សចូលធ្វើទៅគាត់កែហើយយើងហើយដែរយើងទទួលបានអានឹងដែរអញ្ចឹងនៅកន្លែងនេះគឺមានប៉ុណ្ណឹងដល់ពេលលោកគ្រូអ្នកគ្រូដែលចង់ទាញយកលោកគ្រូអ្នកគ្រូមើលកន្លែងពាក្យថា download បាទអញ្ចឹងនៅកន្លែងហ្នឹងគឺយើងមានពាក្យ download អញ្ចឹងទាញយកឯកសារទាំងអស់គឺនៅកន្លែងហ្នឹងគឺ download អញ្ចឹងនៅពេលដែលចុច download លោកគ្រូអ្នកគ្រូគាត់ទៅចុចពុបឃើញពាក្យ download ចុច download នេះខ្វះបាទហើយជាឆ្ងល់ចុះមិនបុកខ្ញុំទាញ PowerPoint មិនបានបាទអញ្ចឹងលោកគ្រូអ្នកគ្រូជំរឿនខ្ញុំអត់បានមើលអីទាំងអស់ខ្ញុំចុច download យកមកវាចេញអីគេមកបាទនេះអញ្ចឹងហើយអញ្ចឹងនៅពេលដែលចុចហើយនេះបាទ slide របស់ខ្ញុំមិញហ្នឹងវាទៅជា PDF វិញនេះវាមិនមែនជា PowerPoint ទេអញ្ចឹងនៅកន្លែងហ្នឹងលោកគ្រូអ្នកគ្រូត្រូវពិនិត្យមើលនៅពេលដែលយើងចុចពាក្យថា download សុំមើលនៅលើប្រភេទ file type បាទប្រភេទ file ហ្នឹងយើងអាចមានជម្រើសច្រើននៅក្នុង Canva បាទអញ្ចឹងនៅក្នុងនោះលោកគ្រូអ្នកគ្រូចុចទៅលើព្រួយហ្នឹងមកវាលោតផ្ទាំងមកហ្មងអញ្ចឹងមានមុខងារជាច្រើនដែលមុខងារទី1វាឲ្យយើងមុនគេហ្នឹងគឺមុខងារ PDF standard លោកគ្រូអ្នកគ្រូពាក់ព័ន្ធជាមួយនឹងមុខងារ PDF standard នេះនៅពេលដែលលោកគ្រូអ្នកគ្រូចុចយើងទាញយកជា PDF ដូចខ្ញុំបង្ហាញជូនមិញអញ្ចឹងហើយទម្រង់យើងជាกระดาษ A4 กระดาษ A3 វារក្សាទម្រង់ដដែលធម្មតាប៉ុន្តែបើសិនបើលោកគ្រូអ្នកគ្រូធ្វើ poster ដែលមានទទឹង1ម៉ែត្របដោយ1ម៉ែត្រកន្លះអីចឹងឧទាហរណ៍ចឹងណាអញ្ចឹងបើលោកគ្រូអ្នកគ្រូយក standard ហ្នឹងវា quality របស់វាអត់សូវល្អទេអញ្ចឹងប្រសិនបើលោកគ្រូអ្នកគ្រូមានបំណងចង់ print ទៅជាផ្ទាំងបណ្ដាធំលោកគ្រូអ្នកគ្រូយក PDF print មានន័យថាវានឹងរក្សា color រក្សាពណ៌ RGB ហ្នឹងឲ្យនៅល្អអញ្ចឹងនៅពេលដែលយើងយកទៅ print ឲ្យ print ចេញមកមានទំហំធំទៅតឹង1ម៉ែត្របដោយ1ម៉ែត្រកន្លះហ្នឹងក៏អត់បែក color ដែរហើយអ្នក print គេងាយស្រួលនៅក្នុងការ print បាទ
ហើយបន្ទាប់មកទៀតគឺមាន PTTX បាទ PTTX នេះក៏គុណលោកគ្រូកុំភ័យបារម្ភបាទមិនមែនក្រាស់សាំង PTT អីទេគឺ PTTX នេះគឺពាក់ព័ន្ធជាមួយនឹងនៅពេលដែលយើង download រាល់វានឹងអាចប្រើប្រាស់ជាមួយនឹង Microsoft PowerPoint អញ្ចឹងយើងបើកទៅវាចូល PowerPoint auto តែម្ដងបាទហើយបន្ទាប់មកទៀតគឺវីដេអូមុខងារវីដេអូនេះមានន័យថាលោកគ្រូអ្នកគ្រូបានធ្វើ slide នឹងរួចរាល់ហើយយើងចង់ធ្វើជាវីដេអូខ្លីៗ trailer slide ទាំងអស់នៃខ្លឹមសារមេរៀនហ្នឹងលោកគ្រូអ្នកគ្រូអាចផលិតជាវីដេអូបានបាទដោយយក MP4 វីដេអូហ្នឹងអញ្ចឹងយើងចុចទៅហើយចាំវា generate ឲ្យហើយទៅចេញជាវីដេអូតែម្ដង slide របស់យើងហ្នឹងណាយើងអត់ត្រូវការទៅយក slide មួយធ្វើក្នុង CapCut ដើម្បីដាក់ animation អីទេហើយបន្ទាប់មកទៀតគឺមានមុខងាររូបភាពគឺវាផ្ដល់សិទ្ធឲ្យយើងចំនួន2គឺមាន PNG ហើយនិង JPEG អញ្ចឹងទាំងពីរហ្នឹងសុទ្ធតែជារូបភាពអញ្ចឹងលោកគ្រូអ្នកគ្រូអាចជ្រើសរើសយកបានប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំrecommend ឲ្យលោកគ្រូអ្នកគ្រូយក PNG ព្រោះអីរូបភាព PNG ហ្នឹងវាច្បាស់ល្អបាទដែលនៅពេលដែលយើងយកទៅចែកចាយនៅក្នុងបណ្ដាញសង្គមឬក៏យើងយកទៅ print អីគឺវានៅមាន quality ខ្ពស់ដែរសម្រាប់ JPEG គឺវាដាក់នេះbest for sharing បាទទៅតាមបណ្ដាញសង្គមអីហ្នឹងហើយដល់ពេលផ្នែកខាងក្រោមនេះ SVG នេះវាគឺជាប្រភេទរូបភាពដែលមានទំហំតូចមែនតើដែលលោកគ្រូអ្នកគ្រូអាចយកវាមកធ្វើជាfolder ខ្ញុំពិបាកបញ្យល់បន្តិចខ្ញុំសូមបើក folder របស់ខ្ញុំបង្ហាញជូនមកនេះលោកគ្រូអ្នកគ្រូប្រភេទ folder ដែលយើងអាចដាក់ចេះនេះលោកគ្រូអ្នកគ្រូឃើញកុំព្យូទ័រលោកគ្រូអ្នកគ្រូប្រហែលជាអាចដាក់ដូចខ្ញុំបានទេកុំព្យូទ័រលោកគ្រូអ្នកគ្រូប្រហែលជាឃើញត្រឹមតែ folder ពណ៌លឿងចេះទេតែខ្ញុំអាចដាក់រូបភាពសោនៅកន្លែងហ្នឹងដាក់រូបភាពសាលារៀនបាទអញ្ចឹងទាំងអស់ហ្នឹងជាប្រភេទរូបភាពSVG មិញហ្នឹងដែលខ្ញុំអាច change folder នៅក្នុងកុំព្យូទ័របានបាទប៉ុន្តែសម្រាប់អាហ្នឹងគឺมันងាយជាប្រើទេអញ្ចឹងលោកគ្រូមិនបាច់ចាំយកវាទេបាទវាអត់ងាយប្រើទេដោយសារទំហំរូបភាពហ្នឹងវាតូចមែនតើហើយទំហំសម្រាប់តែដាក់ folder ប៉ុណ្ណា folder ដែលយើងដាក់នៅលើកុំព្យូទ័រហ្នឹងហើយចុងក្រោយគេគឺ GIS ហ្នឹងគឺជារូបភាពដែលមានចលនារយៈពេលប្រហែលជាអាចចន្លោះពី5ទៅ15វិនាទីអញ្ចឹងវាថា slide របស់លោកគ្រូអ្នកគ្រូហ្នឹងអាចផលិតជារូបភាព GIS ហ្នឹងក៏បានដែរអញ្ចឹងលោកគ្រូអ្នកគ្រូស្រឡាញ់ style បែបណាយកបែបនោះអញ្ចឹងឧទាហរណ៍ថា slide ហ្នឹងលោកគ្រូអ្នកគ្រូចង់យកជារូបភាពផ្ញើទៅឲ្យសិស្សចង់យកជា MP4 យកជាអីលោកគ្រូអ្នកគ្រូចុចទៅលើ PNG ហ្នឹងមកអញ្ចឹង PNG ហ្នឹងលោកគ្រូអ្នកគ្រូមើលកម្រិតគុណភាពប្រសិនបើលោកគ្រូអ្នកគ្រូមិនមានគណនី Pro គណនី Free យើងបានតែលេខ1ហ្នឹងឯងអត់អាចតម្លើងបានទេប៉ុន្តែសម្រាប់ Pro គឺលោកគ្រូអ្នកគ្រូអាចតម្លើង resolution វាបានរហូតដល់3អញ្ចឹងទៅបាទតែជាទូទៅបើលោកគ្រូអ្នកគ្រូចង់ប្រើមកល្មម1ឬ 1.5 ហ្នឹងក៏បានដែរវា color វា the best បំផុតហើយដែលវាអត់បែក color អីទេនៅក្នុង Canva គឺរូបភាពវាស្អាតហើយបន្ទាប់មកទៀតគឺលោកគ្រូអ្នកគ្រូមើល page មកទាំងអស់នេះមិនបាច់ទេលោកគ្រូអ្នកគ្រូមិនបាច់ចាំលេងវាទេបាទអញ្ចឹងចុចអានេះមកហើយលោកគ្រូអ្នកគ្រូចង់យកទាំងអស់អត់ប្រសិនបើលោកគ្រូអ្នកគ្រូយកទាំងអស់វានឹង download ជា file ឲ្យយើងតែបើសិនជាលោកគ្រូអ្នកគ្រូយក current page នេះមានថានេះpage ដែលយើងពងបើកនេះអញ្ចឹងវា sell តែមួយឲ្យយើងឯងហើយបើសិនជាយើងចង់ customize យកនេះយើង select វាមកចង់បានមិនមែន select អញ្ចឹងយើង select លើវាមកវា download បានអញ្ចឹងឥឡូវខ្ញុំសូមមើលពីភាពខុសគ្នាខ្ញុំសូមយក all ហើយខ្ញុំចុច download អញ្ចឹងវានឹងទាញយកក្នុងទម្រង់ជា file array ប៉ុន្តែហ្នឹងគឺជារូបភាពគ្រប់ទាំងអស់ទាំង16 slide ហ្នឹងតែម្ដងបាទវា load ជា file array ហើយយើងចុច download មកអញ្ចឹងវារួចរាល់ហើយអញ្ចឹងយើងទៅមើលនៅក្នុង download compress នេះដែលខ្ញុំដាក់មិញហ្នឹងហើយនៅក្នុងហ្នឹងគឺនេះអញ្ចឹងខ្ញុំសូមពលាវាបាទពលាវាស្រួលមើលបាទហើយនេះលោកគ្រូវាដាក់ពី1ដល់16នេះជារូបភាពរបស់យើងបាទរូបភាពនៅក្នុងនេះរបស់យើងនេះលោកគ្រូឃើញបាទរូបភាពវាស្អាតដដែលហើយនៅពេលដែលយើងប្រើប្រាស់វាអត់មានបញ្ហាជំរឿខ្ញុំសាកយករូបណាមួយហើយខ្ញុំយកមកព្រីកតើវាបែក color អត់នេះលោកគ្រូជំរឿខ្ញុំព្រីកនេះខ្ញុំព្រីកចំនួន177ដងខ្ញុំព្រីក300ដងបាទអញ្ចឹងរូបភាពរបស់វានៅតែស្អាតដដែលអញ្ចឹងអាហ្នឹងគឺជាគុណសម្បត្តិនៃ Canva ដែល
ខ្ញុំតែងតែប្រើហើយរូបភាពរបស់វាគឺមានកម្រិត resolution ល្អបាទដែលយើងបរិយាអត់បែក color ហើយបើសិនជាលោកគ្រូធ្លាប់បំលែងរូបភាពនៅក្នុង Adobe Acrobat ណាបំលែងទៅជារូបភាពហើយយកទៅផុសក្នុង Facebook បែក color ព្រាលដោយសារតែ Adobe Acrobat នៅពេលដែលវាបំលែងគឺតែ100 ppi ទេអញ្ចឹងរូបភាពរបស់វាកម្រិតតូចល្មមដែលអាចមកមើលបានប៉ុន្តែវាមិនច្បាស់ល្អខ្លាំងណាស់ប៉ុន្តែបើនៅក្នុង Canva យើងអាច customize បានហើយបើករណីលោកគ្រូចង់យកប្រភេទអីផ្សេងយកមកបាទឆ្លាញ់គេ PowerPoint អញ្ចឹងទាញយក PowerPoint មក PPTX ចុច download បាទអូខេឥឡូវហើយយើងបើកមើលមក PowerPoint របស់យើងបើកមកវាចូល PowerPoint auto តែម្ដងបាទនេះរួចរាល់ហើយលោកគ្រូយើងអាចយកមកប្រើទៅជា PowerPoint អញ្ចឹងកន្លែងនេះលោកគ្រូអ្នកគ្រូឡើងត្រូវការវាជា Canva ទៀតហើយវាជា PowerPoint បាទអញ្ចឹងសម្រាប់ animation លោកគ្រូ animation ខ្លះវា support ជាមួយនឹង PowerPoint ប៉ុន្តែ animation ខ្លះវាអត់មានទេ PowerPoint និង Canva អត់ត្រូវគ្នាអញ្ចឹងអត់មានទេវានឹងបាត់ animation ទាំងអស់ហ្នឹងហើយបាទតែនេះដោយសារខ្ញុំដាក់នេះខ្ញុំដឹងថា animation នៅក្នុង Canva និង PowerPoint វាត្រូវគ្នាចឹងហើយបានខ្ញុំយកមកលោកគ្រូឃើញវាអត់ទុតវាអត់អីទេវានៅស្គាល់ដដែលហើយរូបភាព animation នៅដដែលវាអត់បាត់ទេប៉ុន្តែខ្ញុំសូមបញ្ជាក់ឲ្យគ្រូរូបភាព animation មួយចំនួននឹងបាត់ប្រសិនបើ file PowerPoint វាអត់ support ជាមួយនឹង Canva ចឹងហើយវានឹងបាត់អញ្ចឹងសម្រាប់ការទាញយកឯកសារដែលយើងមានគឺមានប៉ុណ្ណឹងលោកគ្រូមានសំណួរអីទេបាទអាចសួរបានលោកគ្រូខ្ញុំចាប់អារម្មណ៍ឡើងវីដេអូលោកគ្រូបើយើង download ជាវីដេអូមកហើយចុះបើសិនតែយើង offline យើងប្រើវាបានជាវីដេអូទៀតអត់លោកគ្រូបានធម្មតាលោកគ្រូបានឥឡូវខ្ញុំសូមទាញជាក់ស្ដែងតែវារៀងយូរវីដេអូ slide របស់ខ្ញុំមាន16 slide ហើយលោកគ្រូអ្នកគ្រូដាក់ animation ទៅហើយមក slide របស់យើងអញ្ចឹងខ្ញុំចុច download មកហើយខ្ញុំសូមជ្រើសរើសយកជាប្រភេទវីដេអូនៅក្នុងប្រភេទវីដេអូហ្នឹងវាឲ្យយើងកំណត់ទៀតលោកគ្រូអ្នកគ្រូ quality ប៉ុណ្ណាបើធម្មតាគឺ 1080p នេះលោកគ្រូអ្នកគ្រូកន្លែងហ្នឹងបើសិនជាយើងយកកម្រិត resolution កាន់តែខ្ពស់វីដេអូហ្នឹងកាន់តែយូរអញ្ចឹងយកប៉ុណ្ណឹងទៅបានហើយ1080ហ្នឹងក៏បានដែរតែបើយើងចង់ឲ្យវា the best ហ្មងយក 4K UHD បាទអញ្ចឹងវាមាន 4K ហើយនិង 2K តែនៅក្នុងនេះវាឲ្យតែ1080ហើយនិង 4K ខ្ញុំសូមយកតែ1080ហើយនៅកន្លែងហ្នឹងលោកគ្រូអ្នកគ្រូមើលកន្លែង slide អញ្ចឹងតើលោកគ្រូអ្នកគ្រូចង់យកប្រមាណ slide ឲ្យធ្វើជាវីដេអូហ្នឹងអញ្ចឹងកន្លែងហ្នឹងយើងជ្រើសរើសមកចុចលើហ្នឹងតើយកទាំងអស់ឬក៏យកតែមួយ slide បើសិនបើលោកគ្រូអ្នកគ្រូយកគ្រប់ slide វីដេអូរបស់យើងកាន់តែយូរហើយបើសិនជាយើងយកពី3 slide វីដេអូយើងខ្លីតែឥឡូវខ្ញុំសូមយកទាំងអស់មក select all មកហើយចុចដាំអញ្ចឹងកន្លែងហ្នឹងមានថាយកពី1ដល់16ហើយបន្ទាប់មកទៀតខ្ញុំចុច download អញ្ចឹងលោកគ្រូអ្នកគ្រូចាំបន្តិចទៅវានឹងចេញជាវីដេអូឲ្យយើងហើយប៉ុន្តែវីដេអូហ្នឹងលក្ខណៈដូចជា trailer ករណីលោកគ្រូអ្នកគ្រូធ្វើ slide ស្អាតហើយចង់មានបំណងចង់ផុសលេងកំសាន្តហើយយើងដាក់ភ្លេងដាក់អីបន្ថែមអីចឹងអាហ្នឹងគឺយើងអាចធ្វើបានគាត់ថាបើសិនជាឲ្យចេញម្ដងមួយ slide 5នាទី6នាទីអាហ្នឹងអត់ទេតម្រូវឲ្យយើង presentation ហើយ record screen យកហ្មងអញ្ចឹងនៅក្នុង Canva ហ្នឹងក៏មានមុខងារ record screen ដែរលោកគ្រូប្រសិនបើករណីលោកគ្រូអ្នកគ្រូអត់សូវប៉ិនប្រសប់ទៅលើ CapCut Filmora Adobe Lightroom អី Sony Vegas អីហ្នឹងយើងអាចប្រើ Canva បានឥឡូវខ្ញុំទុកឲ្យវា download ចោលសិនណាហើយចាំហើយវាសួរយើងហើយអញ្ចឹងករណីលោកគ្រូអ្នកគ្រូចង់ record screen នេះចុច presentation មកអាយ៉ាសំទុកច្រឡំកន្លែងណាចេះនេះលោកគ្រូអ្នកចុចអាកន្លែង presentation តែមានព្រួយនេះចុចលើព្រួយហ្នឹងមកហើយមាន present record នេះចុចលើហ្នឹងមកប៉ុន្តែខ្ញុំឃើញមានបញ្ហាមានលោកគ្រូម្នាក់គាត់ឆាតមកថាសម្រាប់គណនីគាត់ free ហ្នឹងគាត់ record បានតែម្ដងប៉ុន្តែខ្ញុំអត់ដែលជួបដូចគាត់ទេខ្ញុំ record បានរហូតនៅពេលដែលចុចទៅហើយយើងចុច next ទៅហើយយើងអាច record កន្លែងនេះយើងដាក់កាមេរ៉ានេះអាកន្លែងមុខនេះមានន័យថាលោកគ្រូចង់ដាក់កាមេរ៉ាអីកន្លែងមុខនេះហើយយើងទាញបដូរអីចឹងទៅតែខ្ញុំអត់ដែល record នៅលើហ្នឹងអញ្ចឹងលោកគ្រូអាចសាកល្បងខ្លួនឯងបានហើយយើងចុច next ហើយបន្ទាប់មកនេះមកបាទ present មកនេះវាចេញមកហើយវាមាន load voice load អីចឹងទៅដើម្បីឲ្យយើងមើលដូរ microphone change microphone អីចឹងបាទហើយបើយើងមើលថាគ្រប់គ្រាន់ហើយយើងចុច start record មកបាទ allow this time មកហើយចុច start record មកអញ្ចឹងវានឹង record ឲ្យយើងហើយប៉ុន្តែកន្លែងនេះខ្ញុំអត់សូវប្រើដែរគ្រូអញ្ចឹងពេលខ្លះទៅអាចជួបបញ្ហាដែរដោយសារខ្ញុំអត់អាចប្រើពេលច្រើនបើ record ខ្ញុំប្រើកម្មវិធី record ផ្ទាល់មកហើយដល់ពេលយើងឈប់
ចុចធូសនេះយើងផ្អាកដល់ពេលនេះយើងបញ្ចប់ដូចរាល់ហើយយើង download មកយ៉ាឈប់វីដេអូនេះបោះ slide យើងឬក៏បោះនេះផ្ទាល់នេះលោកគ្រូនេះបាន slide យើង down នេះ present មិញអញ្ចឹងយើងចុច download មកបាទបើយើងចង់បានហើយខ្ញុំសូមមើលសិនបាទយើង download បានហើយមិញទៅមើលសិននេះលោកគ្រូវីដេអូដែលខ្ញុំ download បំពង់បឺតមិញណានេះលោកគ្រូវា style អញ្ចឹងណាបាទការប៉ັດនៅកន្លែងនេះខ្ញុំធ្លាប់មើលដូចជាមានកន្លែងកំណត់ដែរមានន័យថាកំណត់ថាតើប្រមាណវិនាទីបដូរពី slide មួយទៅ slide មួយប្រមាណនាទីដូរពី slide មួយទៅ slide មួយអញ្ចឹងណាតែដោយសារខ្ញុំច្រើនពេកខ្ញុំចង់ផ្លេចអស់ហើយមួយទៀតខ្ញុំមិនដែលប្រើវាអញ្ចឹងអាហ្នឹងលោកគ្រូពងឃើញជាវីដេអូមិនមែនជា slide ទេមិនមែន slide ខ្ញុំចុចទេគឺជាវីដេអូស្រាច់ទេអញ្ចឹងករណីដែលលោកគ្រូចង់ធ្វើបែបហ្នឹងគឺអាចធ្វើបានជើងទាញយកជាវីដេអូហ្នឹងអញ្ចឹងលោកគ្រូមានសំណួរអីទៀតទេបាទជំរាបសួរលោកគ្រូបាទលោកគ្រូវាចង់ដោះស្រាយកន្លែងទូកមុនធាតគីមិញគឺខ្ញុំរកឃើញហើយលោកគ្រូបាទលោកគ្រូលោកគ្រូវាយស្មាច់ចាំខ្ញុំប្រាប់លោកគ្រូវាយ add ថៃចូលមើលមកបាទលោកគ្រូឈប់លោកគ្រូសំចាំបន្តិចបាទសរសេររូបមន្តអីមួយបាទលោកតសេវដឺចឹងមកស្រួលជាងគេលោកគ្រូឃើញអក្សរ T ដែលមានអក្សរ T ពីលើនេះដែលមាន X ពីក្រោមព្រួយ2នោះឈប់គ្រូមាន T X អូនេះ T បាទហើយគ្រូចុច more setting គ្រូចុចមកបាទហើយយក more setting បាទហើយគ្រូ select ទៅគ្រូមានកន្លែង A text position ហ្នឹងគ្រូអូនេះលោកគ្រូការពិតវាលាក់ត្រូវអរគុណច្រើនគ្រូនេះអ្នកគ្រូដែលអ្នកគ្រូថារត់ឃើញហ្នឹងការពីមុនវានៅលើតែខ្ញុំរត់ឃើញដែរនេះឥឡូវវាមកនេះយើងចង់សន្ទុះខាងលើខាងក្រោមអីនេះបាទអញ្ចឹងឧទាហរណ៍យើងចង់ដាក់ខាងក្រោមយើង select លើវាមកបាទអានេះយើងសរសេរហើយលោកគ្រូតើយើងសរសេរហើយបាទលោកគ្រូ select លើអក្សរ O selection បាទហើយចុចមកបានយើងយកវាអូខេចឹងសូមអរគុណច្រើនលោកគ្រូបាទខ្ញុំរត់ឃើញកាលពីមុនខ្ញុំធ្លាប់ឃើញតែរត់ឃើញដោយសារកាលពី version មួយវាដាក់នៅលើហ្នឹងហ្មងវាដាក់នៅលើហ្នឹងវាស្រួលមើលបាទអញ្ចឹងលោកគ្រូអាចសរសេរសន្ទុះឬក៏ស្វ័យគុណនេះអាចដូចលោកគ្រូគាត់ចែករំលែកមិនអញ្ចឹងព្រោះថាយើង select ទៅលើអក្សរហ្នឹងមកហើយចាំយើងចុចលើអក្សរ T ហ្នឹងហើយយកពាក្យមកបាទហើយយើងនឹងឃើញមានស្វ័យគុណហើយនឹងមានសន្ទុះតើណាក្មួយអូនដេកហ៎អូមីគេបាទអញ្ចឹងលោកគ្រូមានសំណួរអីទៀតទេបាទលោកគ្រូបាទលោកគ្រូខ្ញុំជួបបញ្ហាមួយពេលដែលយើងធ្វើក្នុង Canva សម្រាប់ font iOS មូលហើយពេលយើង download ទៅ PDF វាអត់ដូរ font ទេគ្រាន់តែវាដូរទៅជា italic ទេសម្រាប់ font ហ្នឹងមួយវាទៅជា straight ទៅគ្រូលោកគ្រូអាចលោកគ្រូនៅក្នុង team ខ្ញុំដែរត្រូវលោកគ្រូត្រូវនឹងនៅក្នុង team បាទអញ្ចឹងលោកគ្រូសាកមើលទៅលើប្រភេទ font ហ្នឹងវាមានខ្មែរមូលប៉ុន្តែមានប្រភេទច្រើនលោកគ្រូនេះមានមូល regular លោកគ្រូយកអាចសាកល្បងយកមូល regular ហ្នឹងទៅអាហ្នឹងអត់លុតទេហើយខ្មែរមូលមានច្រើនលោកគ្រូបាទវាមានប្រភពរបស់វានេះមានមូល line regular មួយទៀតខ្មែរមូលទៅទេលោកគ្រូខ្ញុំយកមូល line regular បាទអញ្ចឹងលោកគ្រូអាចបដូរទៅជាខ្មែរមូលនេះមកអត់លុតទេអូខេអញ្ចឹងលោកគ្រូខ្មែរមូលហ្នឹងមានប្រភពច្រើនដែលខ្ញុំបញ្ចូលនៅក្នុងហ្នឹងណាអញ្ចឹងលោកគ្រូសាកល្បងចំណាំវាទុកហ្មងកន្លែងនេះការពិតខ្ញុំវាអត់រត់ហ្នឹងដោយសារខ្ញុំចំណាំដែរទេភាគច្រើនខ្ញុំដំបូងលោកគ្រូចង់រត់រហូតអញ្ចឹងខ្ញុំចំណាំហ្មងមួយណាដែលវារត់ខ្ញុំអត់ដាក់ទេហើយប៉ុនមួយទៀតដូចជាខ្មែរ OS សៀមរាបនេះក៏អត់សូវជារត់មែនដែរបាទហើយនឹងនេះប៉ុននេះក៏ប៉ុនដែលខ្ញុំពងដាក់នេះខ្មែរ free hand នេះក៏អត់រត់ដែរលោកគ្រូដាក់លើ animation ទៅក៏អត់រត់ដែរអញ្ចឹងលោកគ្រូចំណាំអានឹងទុកទៅដើម្បីនៅពេលដែលយើងធ្វើ slide កុំឲ្យពិបាកហើយមួយទៀតដូចជាខ្មែរ OS right hand អីនេះសិតតែក្នុងកុំព្យូទ័រយើងវាចាស់មានគ្រប់គ្នាទេដូច slide នេះខ្ញុំសាកដាក់ animation ណាចាំមើលវាអត់រត់ទេនេះវាអត់រត់ដាច់ជើងដាច់ដៃទេតែនេះខ្ញុំទំដាក់ថ្មីដែរទេហើយ
ដល់ពេលអញ្ចឹងវាទំឃើញដែរតែបើ font ផ្សេងអាចដាច់ទៅលោកគ្រូវារត់ហ្មងវារត់ជើងញ៉ៃញ៉ៃហ្មងហើយមួយទៀតក្បួននៅក្នុងការចំណាំលោកគ្រូមើល animation ហ្នឹងហើយចំណាំខ្លួនឯងទៀតព្រោះ animation មួយចំនួនដាក់ទៅរត់ដាច់ជើងដាច់ដៃនេះបើលើនេះអាចដាច់នេះលោកគ្រូឃើញអញ្ចឹងលើនេះជាទូទៅសម្រាប់ភាសាអង់គ្លេសលោកគ្រូអាចដាក់ animation នឹងបានតែដល់ពេលផ្នែកខាងក្រោមម្ដុំនេះអត់សូវដាច់ទេនេះត្រឹម general នេះយើងដាក់ទៅប្រើអត់សូវមានបញ្ហាអីទេអញ្ចឹង animation ទាំងអស់ហ្នឹងយើងចំណាំវាទុកដោយសារតែយើងប្រើខ្មែរ Unicode វាមានជើងដល់ពេលអញ្ចឹងទៅវាមានជើងផងវាមានផាត់លើវាមានអីដល់ពេលអញ្ចឹងជនជាតិបរទេសអក្សររបស់គេមានតែមួយដល់ពេលអញ្ចឹងគេអត់អញ្ញៃដូចយើងទេដល់ពេលអញ្ចឹងយើងរត់ទៅពីមកទៅលោកគ្រូមានសំណួរអីទៀតទេបាទខ្ញុំសូមបិទ stop record មួយសិន